កាលពីថ្ងៃមុនហ្នឹងគឺខ្ញុំបានបង្រាញពីខ្សែខវាត់ភពសុកហ្នឹងដែលធ្វើឲ្យមនុស្សហ្នឹងមានតណ្ហាខ្លាំងប្រសិនបើកើតនៅលើប្រភេទដៃមនុស្សដែលមានខ្សែតែតួចចឹងហ្នឹងណាបាទប៉ុន្តែថ្ងៃនេះគឺខ្ញុំបាននិយាយថាតើប្រសិនបើខ្សែហ្នឹងទៅដដែលកើតមកលើមនុស្សដែលមានខ្សែច្រើនលើបាទដៃតើវានឹងទៅជាយ៉ាងម៉េចវិញណាបាទ meres metaphysics បាទសូមគោរពជម្រាបសួរបងប្អូនប្រុសស្រីលោកយាយលោកតាអ៊ំពូមីងទាំងអស់ដែលរស់នៅក្រៅប្រទេសនិងរស់នៅក្នុងប្រទេសជាទីគោរពនិងជាទីរាប់អានជួបជាមួយខ្ញុំបាទមាសមេតាហ្វីហ្សិកគឺជាអ្នកស្រាវជ្រាវផ្នែកតារាសាស្ត្រ នៅក្នុងថ្ងៃនេះខ្ញុំសូមបង្ហាញបន្តអំពីខ្សែករវត្តនៃភពសកណាបាទឬយើងហៅថាខ្សែនៃស្នាមញយញឹមណាបាទខ្សែស្នាមញយញឹមហ្នឹងគឺជាខ្សែតេទៀងហើយគ្រូខ្លះហៅថាខ្សែកាមរំអញ្ចឹងណាបាទអញ្ចឹងអឹមខ្ញុំសូមហៅថាជាខ្សែស្នាមញយញឹមចុះព្រោះខ្សែហ្នឹងវាស្រួលពេលដែលយើងចាំពាកហ្នឹងតើគឺស្រួលហ្មងខ្សែស្នាមញយញឹមហ្នឹងមានន័យថាកាលណាយើងញយញឹមយើងតេទៀង អ្នកដតីណាបាទតែក្ងនៅដតីយើងមានការជួចជិតពីអ្នកដតីហើយធម្មតាតើមានការជួចជិតហើយវាទៅមុខទៀតរឿងវាជាតតអញ្ចឹងណាបាទអញ្ចឹងអមខ្ញុំបានជម្រាបជូនឲ្យថាក្នុងករណីថាខ្សែនឹងមានឲ្យនៅលើបាតដៃនឹងគឺមានខ្សែអត់ច្រើនទេគឺប្រភេទខ្សែតិចហើយបន្ទាប់មកគឺនេះភពអង្គាអឺ ដកនេះខ្ពស់ហើយភពគេបោកនេះខ្ពស់អញ្ចឹងណាបាទភពគេបោកនឹងខ្ពស់ហើយភពសៅហ្នឹងក៏ខ្ពស់អត់អញ្ចឹងភពស្វាយភពសុកហ្នឹងក៏ខ្ពស់ដែរអញ្ចឹងណាបាទអញ្ចឹងអឹមក្នុងករណីភពនេះខ្ពស់មួយទៀតអញ្ចឹងមួយទៀតខ្ពស់មួយទៀតអញ្ចឹងបកលហ្នឹងគឺប្រកបជាលមោបកាមហើយណាបាទឬយើងហៅថាមានតណ្ហាក្រាស់ប៉ុន្តែបសិនបើកើតនៅលើដៃមនុស្សដែលគាត់ មានខ្សែច្រើនលើបាត់ដៃនឹងជាទូទៅគឺមនុស្សស្រីណាបាទភិកច្រើនតែម្ដងអ្នកដែលមានខ្សែច្រើនលើបាត់ដៃមិនសូវមាននៅលើមនុស្សប្រុសទេជាទូទៅគឺមាននៅលើមនុស្សស្រីដែលមានខ្សែច្រើននៅលើបាត់ដៃអញ្ចឹងដោយខ្ញុំបានជម្រាបជូនឲ្យប៉សិនបាទខ្សែហ្នឹងកើតនៅលើកន្លែងណាគឺវាជួយឲ្យមនុស្សហ្នឹងគេហៅថា sensitive ជួយឲ្យស្បែកអបគលនឹងទទួលបានព័ត៌មានច្រើនពីរឿងដែលនៅជុំវិញខ្លួនធ្វើឲ្យអារម្មណ៍បកគលនឹងទទួលបានរឿងដែលនៅជុំវិញនឹងបានច្រើនខ្លាំងជាងមនុស្សធម្មតាណាបាទអាហ្នឹងគឺនិយាយពីខ្សែបាត់ដៃដែលមានខ្សែច្រើនហើយចំណែក The Goddol of Venus ឬខ្សែនៃស្នាមញញឹមនឹងជាទូទៅគឺវា វាមានវាមានគេហៅថាចរិតលក្ខណៈដូចតានឹងខ្សែបាត់ដៃដែលមានខ្សែច្រើនរួចទៅហើយអញ្ចឹងនៅពេលដែលគេហៅថារឿងហ្នឹងកើតឡើងពីជួនដៃដែលមានខ្សែច្រើនហ្នឹងគឺមនុស្សដែលមានអារម្មណ៍ sensitive រួចហើយគេហៅ sensitive អង់គ្លេសគឺ sensitive អ្នកដែលមានខ្សែដៃរោសាបច្រើនមិនដូចយើងនិយាយសាមញ្ញបន្តែបើយើងនិយាយឲ្យស្រួលស្ដាប់គឺទទួលបានដឹងរឿងងៀនជុំវិញបានច្រើនអញ្ចឹងហ្នឹងអញ្ចឹងណាអញ្ចឹងគឺនៅពេលដែលគាត់មានខ្សែ អាស្នាមញញឹមនឹងបន្ថែមទៀតវាធ្វើឲ្យគាត់នឹងកាន់តែទទួលបានអារម្មណ៍នឹងមកកម្រិតទៀតអញ្ចឹងមកកម្រិតទៀតអញ្ចឹងបុគ្គលនឹងគឺថាគាត់ពេលគាត់មានខ្សែហ្នឹងគឺគាត់យល់ពីគេបានច្រើនមែនតើមនុស្សប្រភេទហ្នឹងគឺគាត់ដូចថាភុយយល់ភុយដឹងសាច់រឿងគេចង់បានអីគឺគាត់ដឹងតអស់អ្នកនៅជុំវិញហ្នឹងគឺគាត់គឺគាត់하ท ಚಿ ងគឺគាត់មានអារម្មណ៍ បាស់ទៅនឹងអារម្មណ៍អ្នកអត្តតីហ្នឹងគឺគាត់អាចយល់បានគាត់អាចយល់បានពីអារម្មណ៍អ្នកអត្តតីជុំវិញអីក៏ត្រូវការហ្នឹងគឺគាត់ដឹងទាំងអស់អញ្ចឹងយាយចឹងគាត់មានលក្ខតិភាពមួយទៅទូលបានអារម្មណ៍ដឹងនៃអារម្មណ៍អ្នកអត្តតីទាំងអស់អញ្ចឹងជាទូទៅគឺគាត់ take care គាត់ប្រួយបារម្ភពីអ្នកអត្តតីគាត់កឹកគੂពីអ្នកអត្តតីមនុស្សចឹងគឺកឹកគੂពីអ្នកអត្តតីអញ្ចឹងណាបាទ នៅពេលដែលគាត់មានខ្សែនៃស្នាមញញឹមនៅលើដៃដែលមានខ្សែចរើនហ្នឹងជាទូទៅគឺគាត់កឹកគូពីអ្នកដតីយកចិត្តទុកដាក់ពីអ្នកដតីណាស់អញ្ចឹងហើយក៏គាត់ផុយយល់អារម្មណ៍ពីអ្នកអតីដែរហើយเปียពេចដែលគេនិយាយមកអញ្ញាក់ចំគាត់គឺគាត់យល់លឿនណាស់មើលអ៊ីចឹងគឺគាត់យល់អារម្មណ៍គេលឿនមែនទែនអ្នកដែលមានខ្សែស្នាមញញឹមហ្នឹងហើយនៅលើដៃគាត់ជាមនុស្សដែលមានខ្សែចរើនភាកចរើនគឺកើតនៅលើដៃមនុស្សស្រី អញ្ចឹងគាត់យល់អារម្មណ៍គេច្រើនគាត់គិតគូគេច្រើននិយាយគាត់ថេឃីគេច្រើនហើយមានសេចក្តីអាណិតអាសូរគេច្រើនណាមើលអញ្ចឹងជាភាកច្រើនតែម្ដងណាបាទអញ្ចឹងនិយាយអញ្ចឹងគឺអ្នកដែលមានខ្វាយច្រើនយល់ទៅគឺគាត់គាត់ណ alé គិតរឿងក្រៅខ្លួនគាត់ច្រើនអញ្ចឹងនិយាយអញ្ចឹងហើយអវ័យដែលធ្វើឲ្យគាត់នឹងប្រ வாக ចិត្តគឺភាកច្រើនតែម្ដងគឺគាត់ទទួលបាន ការអន់ចិត្តការគិតច្រើនខ្លួនឯងគេនិយាយមួយម៉ាត់អីបន្តិចតួចមកកងពាកកងសំដីបន្តិចតួចគឺ very sensitive គឺគាត់ងាយនឹងអន់ចិត្តងាយនឹងបាក់ទឹកចិត្ត easy to depress ប៉ុន្តែអារម្មណ៍គាត់គឺឡើងចុះឡើងចុះដូចទឹករលោកយ៉ាងគូលឿនមែនតើណាបាទលឿនហើយអ្នកដែលមានឆាយយ៉ាងយ៉ាងអវ័យដែលធ្វើឲ្យគាត់នឹងគឺថាអឹម តែថាបបាកគឺនិយាយទៅគេហៅគាត់មនុស្សហ្នឹងគឺគេទទួលបាននៅ extra sensitive and nervous អញ្ចឹងណាគាត់ដោយថាគាត់ទទួលបានអារម្មណ៍ហ្នឹងដឹងច្រើនទៅចឹងទៅហើយធ្វើឲ្យគាត់នឹងភុយភ័យភុយព្រួយភុយក្តភុយត្រេកអស់ហ្នឹងទៅគាត់គាត់ easy easy going មាននេះគាត់គាត់ងាយអារម្មណ៍ហ្នឹងគាត់ fluctuate រហូតអារម្មណ៍ហ្នឹងឡើងចុះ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 គឺគាត់បបាក់គ្រប់គ្រងអារម្មណ៍ហ្នឹងអញ្ចឹងណា អ oi ខាំងផុយបាត់ទៅវិញទៅមកទៅមកអញ្ចឹងទួតគ្មានលំនឹងទេអារម្មណ៍គាត់ហើយរឿងដែលកើតនៅជុំវិញគាត់គឺគាត់ sensitive មែនតើគាត់ដូចថាគាត់ដូចថាងាយនឹងប៉ះមកអារម្មណ៍គាត់ឲ្យថាមានរឿងអីកំសត់អញ្ចឹងទៅគាត់យំគាត់អីហិងគេហងឯងអញ្ចឹងទៅមានរឿងអីកើតຕົកមានរឿងអីមួយម៉ៅអីអញ្ចឹងទៅគាត់បច្ចេក្យអារម្មណ៍ភ្លាមភ្លាមថាឲ្យភៀមភ្លាមស្រីឲ្យភៀមភ្លាមហើយចប់អញ្ចឹងចង់ងាយអញ្ចឹងណាមនុស្សអញ្ចឹងអញ្ចឹងគឺមនុស្សគាត់គេហៅថាគាត់បំផាក់ គាត់ប្របាក់តូរអារម្មណ៍ខ្លួនឯងហើយប្របាក់នៅស្ងៀមណាស់ហើយជាទូទៅគឺងាយនិងធុញទ្រាន់ងាយនិងអប់សុកណាស់ដោយសារអីដោយសារតែអារម្មណ៍នោះវាវាហើយវាតុនជ្រាយពេកនិយាយគាត់វាតុនជ្រាយពេកវារួចថារំជើបរំជួលពេកយ៉ាងនេះយ៉ាងចឹងណាបាទអញ្ចឹងគឺអ្នកដែលមានខ្សែហ្នឹងគឺគាត់មិនមែនមានន័យថាគាត់ល្មោបតណ្ហាអីទេគឺដោយសារតែគាត់នោះធ្វើឲ្យគាត់ហ្នឹងគឺ អាងាយនឹងគេហៅថាអារម្មណ៍ហ្នឹងវាហោចហើវិញនិយាយទៅវាវាខ្លាំងវិញវាហោចហើវិញអញ្ចឹងណាហោចហើហ្នឹងមិនមែនហោចហើទៅរកគិតរឿងស្អីណានោះទេគឺគាត់និយាយថាគាត់គិតគូរអ្នកតៃហ្នឹងឯងអញ្ចឹងខ្សែហ្នឹងដដែលហ្នឹងនៅលើបាតដៃប្រភេទផ្សេងគ្នាគឺខុសគ្នាអញ្ចឹងហើយគឺយើងត្រូវមាននិយាយថាមានបច្ច័យពិសេសក្នុងការមើលហើយមានបទវិសោធច្រើនទៅអាចមើលទៅវាមិនស្អ្វីខុសអញ្ចឹងណាបាទ ហើយអ្វីដែលធ្វើឲ្យគាត់ប្របាកក្នុងជីវិតរបស់គាត់តែម្ដងគឺគាត់រំខានគ្រប់ក្រងអារម្មណ៍ហើយនឹងងាយនឹងទទួលបានគេថាការជឿចាប់ពីអ្នកតន្ត្រីໃຫຍ່មកអីខុសទំនំងគាត់គិតជោះគិតឡើងខឹងគេតន្ត្រីម្នាក់ឯងចឹងតែចឹងងាយចឹងណាចឹងគឺអានឹងគឺជាចំណុចខ្សោយរបស់គាត់ណាបាទអានោះគឺខ្វះនៅលើមនុស្សដែលមានខ្វះបាត់ដៃច្រើនចឹងណា هاي អមមួយទៀតគឺបើខ្សែនេះកើតឡើងតែមួយអញ្ចឹងហើយស្អាតអញ្ចឹងនិយាយទូទៅគឺបើមិនសូវមានបញ្ហាអីទេណាបាទអត់សូវមានបញ្ហាអីទេប៉ុន្តែក្នុងករណីថាបុគ្គលនៅត្រូវតែមានខ្សែអញ្ចេះខ្សែដាច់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 បើអញ្ចឹងហើយកើតនៅលើដៃមនុស្សនោះមានខ្សែច្រើនទៀតអូអានឹងវេទនាតហ្មងយ៉ាងនេះអញ្ចឹងណាគាត់ប្របាក់គ្រប់ក្រងអារម្មណ៍គាត់មែនទេណាបាទប្របាក់គ្រប់ក្រងណា ហើយរបស់មិនអញ្ចឹងគាត់មាន2ជွាន់ឬក៏មាន3ជွាន់ឧទាហរណ៍អញ្ចឹងប៉ណ្ណែវាកម្រមានជាប់គ្នាណា2 3ជွាន់ភេកច្រើនគាត់មានអញ្ចឹងហើយគាត់មានអីចេះណាបាទមានអីចេះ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 អញ្ចឹងតើឬក៏មកថែមកជွាន់ទៀត3ជွាន់អីចឹងគឺអានឹងអារម្មណ៍គាត់ very very sensitive អញ្ចឹងគឺគាត់ងាយនឹងខឹងងាយនឹងអន់ចិត្តងាយនឹងអារម្មណ៍គាត់នឹងគឺថាគឹះបន្តិចម្បានេះចឹងងាយអញ្ចឹងណា គឺដូចទឹកអញ្ចឹងប៉ះបន្តិចជាប់ហ្មងអញ្ចឹងឯអារម្មណ៍គាត់គឺពិបាកគ្រុគ្រងអញ្ចឹងណាបាទតែបើខ្សែហ្នឹងវាជាប់គ្នាតែមួយទេឧទាហរណ៍ខ្សែហ្នឹងវាតែមួយមកអញ្ចឹងទេអាហ្នឹងវាអត់សូវអីទេណាបាទយើងនៅអាចគេហៅថានៅអាចកែកុនបានតែបើថាខ្សែដាច់ដាច់ដាច់ចេះហើយអឺមនុស្សហ្នឹងគឺងាយនឹងឈឺចាប់ងាយនឹងសុបាយងាយនឹងអន់ចិត្តងាយនឹងអីនិយាយមកងាយគ្រប់យ៉ាង ង <cin> <and true> okay. ាយគ្រប់យ៉ាងងាយអារម្មណ៍គាត់នោះគឺងាយឡើងងាយចុះងាយខឹងងាយស្រឡាញ់ងាយស្អប់ងាយអន់ចិត្តងាយស្អីងាយកុំនិយាយអាណានិយាយអីបន្តិចតួគឺអន់ចិត្តភ័យសុបាយគេយំយំគេដែរគេសោយសោយគេដែរទីថាវានិយាយថាវាគ្មានការគ្រប់គ្រងនៅអារម្មណ៍ខ្លួនឯងបានទេណាបាទអូខេអញ្ចឹងខ្ញុំមានតែប្រដងទេបើចង់ចែកប្រឡែកថ្ងៃហ្នឹងគឺតកតតនឹងខ្សែនឹងតដែរប៉ុន្តែកើតនៅលើដៃដែលមានខ្សែច្រើនណាបាទ ហើយបើកើតនៅលើដៃខ្សែតិចហើយមានភពអង្គាខ្ពស់ភពគេបូកគេដកខ្ពស់ភពសក់ខ្ពស់ទៀតអាហ្នឹងគឺដូចគេថាហ្នឹងហើយណាបាទកាមារមហ្នឹងគឺខ្ពស់ខ្លាំងអញ្ចឹងណាបាទអូខេអញ្ចឹងអមមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលអឺតើបទៅមើលវីដេអូខ្ញុំលើកទី1អាចមើលវីដេអូជាច្រើនទៀតដែលមាន140ជាងវីដេអូឲ្យ ហើយសម្រាប់បងប្អូនដែលអឺមិនទាន់ subscribe អាច subscribe បានដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំជាអ្នកផលិតវីដេអូក៏ដូចជាអាចតាមដាននៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតណាបាទអរគុណច្រើនជម្រាបលាបាទ